កល់វាមេអេសម៉េខ្ញុំឆ្លាក់ពាកហាមពាកបំរាមបាទពាកតំបន់កន្លែងត្រីពងចម្រោកសัตว์កន្លែងហាមឃាត់បាល់កន្លែងផ្លូវប្រាំនេះនោះខ្លួនតាមរស់មកវិញលោកគាត់ដោះវាលោកដែរនេះបានមកវិញផ្លូវនៅក្នុងព្រៃសង់សកុមគ្រូខវ័ន3000ជាងខេតអដរមានជ័យចង់វាមិនមើលយ៉ាងណាយំឆ្លាក់ស្អាតណាយំនៅណាញុំអីនៅណាអានៅសម្រោងទៅនៅសម្រោងណាជឿធ្វើការលោកមែនណាឃើញស៊ូទៀតយ៉ាប់ណាអានអានចង់ឆ្លាក់ឈ្មោះខ្លួនតែមកឆ្លាក់ឈ្មោះថ្លៃនេះវាបានលើនោះខាត់អស់មួយរំលឹកខំជឿអាដមមកខ្ញុំបានរៀលមិនបាត់ភាពមិនបានខំអាដមខ្ញុំមិនបានអាដមចូលបនតិចតិចតែ10000ខ្វែមិនបានទូលលោះថាណាអាដមមកព្រឹកមិញហ្នឹងព្រឹកមិញតែឃើញបានអញ្ចឹងនិយាយអញ្ចឹងឯងគឺចូលមើលច្រើនទៅទៅវិញស្អាតស្អាតមែនទឹកដៃតាមនេះតោះជីកឡើងលោកពីកាលមកមកតោះអញ្ចឹងជីកទៅតោះជីករោស្អឺនោះតោះមិនរួតដេអង្គួនទៅណាមិនមែនរត់ទីអសង្ហាមិនសັບរៀបកក់យំភ្លៀងឬយទៅ confirm ពីយក confirm Facebook ហ្នឹងបាទអូខេហើយជីមេមុនជីមេមុនពី password password save ទៅពីគេមកទៅណាបាទមកខាងនេះខ្លាំងដូចពុំអញ្ចឹងទៅ password gmail ទៅណាខាងស្រអូនណោះ
ធ្វើគេនេះយើងឆ្លាក់ឲ្យខោទៀតតែខ្ញុំជឿទីណារៀនប្រាំជិលដាក់នេះសោមនេះនេះទេនេះសោមនេះពីអានស្រីត្រូវជិនខ្លៃព្រឹងហួននៅក្នុងព្រៃសោកវ៉ាន់នោះយកហើយហួន